ចាសសូមជម្រាបសួរនិងសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel YouTube EMTT នៅពេលនេះផងដែរចាសអ្នកខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈមួយដែលដាក់ចំណងជើងថាតែងខ្លួនស្អាតពេកអ្នកគ្រប់គ្រងចាំរោមសំតូតាថតព្រាតក្នុងកម្មវិធីកាសពីជប់មិញកាលពីជប់មិញនេះតារាជាច្រើនមិនថាក្មេងចាស់ប្រុសស្រីបាននាំគ្នាចូលរួមកម្មវិធីសម្ពោធរឿងភាគខ្មែរកូនពស់កេងកងជាមួយនឹងការតែងខ្លួនយ៉ាងស្រស់ស្អាតនៅក្នុងសម្លៀកបំពាក់បុរាណយ៉ាងស្រស់សោភាតែនៅក្នុងនោះគេក៏បានចាប់អារម្មណ៍ទៅលើតួឯកស្រីកញ្ញាម៉ាក់សែនសូរីតាហៅតូតាបានស្លៀកនៅឈុតសម្លៀកបំពាក់បុរាណលែងខ្លួនបែបធម្មជាតិបែបនេះគឺមើលទៅពិតជាស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍ជាងសពដងទៅទៀតមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកគាំទ្រជាច្រើនក៏បានចាប់អារម្មណ៍ទៅលើរូបរាងជាច្រើនដែរដែលពួកគេបាននាំគ្នាសុំធ្វើការថតរូបជាមួយប្រងព្រាតតែម្ដងទាំងនេះក៏ដោយសារតែប្រជាប្រិយភាពក៏ដូចជាភាពរស់រាយរាក់ទាក់និងស្នាមញញឹមដ៏ស្រស់ស្អាតរបស់នាងទើបធ្វើឲ្យអ្នកគាំទ្រស្រឡាញ់និងពេញចិត្តយ៉ាងដូច្នោះរាល់សកម្មភាពនីមួយៗរបស់នាងឃើញថាទោះបីជាទើបតែនឹងហត់នឿយជាមួយនឹងការងារយ៉ាងណាក្ដីក៏តារាស្រីរូបនេះបង្ហាញនូវភាពសប្បាយរីករាយទៅកាន់អ្នកគាំទ្រនៅពេលដែលពួកគេសំថតបែបនេះចា៎ចឹងដើម្បីជ្រាបកាន់តែច្បាស់បន្តិចទៀតលោកអ្នកនឹងបានជ្រាបជាមួយនឹងចា៎បានទស្សនាជាមួយនឹងវីដេអូផ្ទាល់ថាតើមានអ្នកគាំទ្រចា៎ច្រើនយ៉ាងណាដែរចា៎ដែលសំថតរូបជាមួយនឹងស្រីស្រស់ស្អាតរបស់យើងចា៎គឺកញ្ញាតូតាចា៎ចឹងមុននឹងផ្ដល់ជូននៅវីដេអូរួចនេះខ្ញុំក៏សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនាចា៎ចឹងព័ត៌មានសិល្បៈខ្លីដែលផ្ដល់ជូនទៅដល់លោកអ្នកនៅពេលនេះក៏សូមបញ្ចប់នៅក្នុងវីដេអូមួយនេះចា៎ជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយក្រោយទៀតចា៎ចឹងក៏សូមអញ្ជើញទស្សនាជាមួយនឹងវីដេអូរបស់កញ្ញាតូតាដូចតទៅចាំបងអូននៅតាមគេអាចទៅជឿទីគាត់មានការចាក់អរតែដងបាទ